នៅពេលដែលយើងមានភាពជឿជាក់ជាទូទៅនៅក្នុងការរស់នៅរបស់យើងយើងតែងតែធ្វើនូវកិច្ចការងារនិងរឿងរ៉ាវជាច្រើនហើយកិច្ចការងារនិងរឿងរ៉ាវទាំងឡាយដែលយើងធ្វើនោះវាអាស្រ័យទៅនឹងសមត្ថភាពនិងទួនាទីរបស់យើងហើយយើងក៏ដឹងហើយដែរថាមនុស្សយើងម្នាក់ៗតែងតែមានសមត្ថភាពនិងទួនាទីផ្សេងៗពីគ្នាអ្នកខ្លះអាចធ្វើនេះបានអ្នកខ្លះអាចធ្វើនោះបានតែមិនថាធ្វើនៅរឿងណាមួយទេភាពជឿជាក់គឺជាចំណុចមួយដ៏សំខាន់សម្រាប់យើងទាំងអស់គ្នានៅពេលដែលយើងមានភាពជឿជាក់ចំណុចវិជ្ជមានជាច្រើនទៀតយើងនឹងទទួលបានចំណុចទី1នៅពេលដែលយើងមានភាពជឿជាក់យើងនឹងមានការតាំងចិត្តវានឹងធ្វើឲ្យយើងមាននូវការតាំងចិត្តយើងគិតមើលថាបើសិនជាយើងមិនមានភាពជឿជាក់ទៅលើកិច្ចការងារដែលយើងកំពុងតែធ្វើឬក៏សកម្មភាពណាមួយដែលយើងកំពុងតែធ្វើសួរថាតើយើងអាចមានការតាំងចិត្តធ្វើនៅរឿងនោះឲ្យល្អប្រសើរបានទេមិនអាចធ្វើបានទេដូច្នេះហើយបើសិនជាយើងមិនមានភាពជឿជាក់ទេយើងក៏មិនអាចនឹងធ្វើការតាំងចិត្តបានដែរផ្ទុយទៅវិញនៅពេលដែលយើងទាំងអស់គ្នាមានភាពជឿជាក់ទៅលើកិច្ចការងារឬក៏ជឿជាក់ទៅលើសមត្ថភាពរបស់ខ្លួននោះយើងនឹងមានការតាំងចិត្តនៅពេលដែលយើងមានការតាំងចិត្តយើងនឹងអាចធ្វើនៅកិច្ចការងារនោះបានល្អបានប្រសើរជាមិនខានចំណុចទី2ដែលយើងនឹងទទួលបានគឺនឹងមានការព្យាយាមភាពជឿជាក់អាចធ្វើឲ្យយើងមានការព្យាយាមបាននៅពេលដែលយើងមានភាពជឿជាក់ទៅលើកិច្ចការងារឬទង្វើដែលយើងកំពុងតែធ្វើឧទាហរណ៍ដូចជាប្អូនៗដែលកំពុងសិក្សារៀនសូត្រយើងមានភាពជឿជាក់ថានៅពេលដែលយើងខិតខំប្រឹងប្រែងរៀននៅពេលដែលយើងរៀនបានលទ្ធផលល្អយើងនឹងទទួលបានចំណុចល្អយើងនឹងទទួលបានចំណុចវិជ្ជមានជាច្រើនទៀតដូចជាយើងមានឱកាសការងារច្រើនដូចជាយើងអាចដឹកនាំជីវិតបានសុខបានចម្រើនជាដើមនេះគឺជាចំណុចដែលយើងនឹងទទួលបានហើយការដែលមានការព្យាយាមទាំងអស់នេះដោយសារតែយើងមានភាពជឿជាក់ទៅលើសកម្មភាពទៅលើកិច្ចការងារដែលយើងកំពុងតែធ្វើនេះឯងនេះគឺជាចំណុចដែលយើងនឹងទទួលបានចំណុចទី3ចុងក្រោយគឺមិនងាយបោះបង់សម្រាប់មនុស្សដែលមានភាពជឿជាក់មិនថាជឿជាក់ទៅលើកិច្ចការងារឬក៏ជឿជាក់ទៅលើខ្លួនឯងទេគឺមិនងាយមានភាពបោះបង់នោះទេសម្រាប់បងៗយើងដឹងហើយថាដើម្បីទទួលបានសញ្ញាបត្របាក់ឌុប1យើងត្រូវចំណាយពេល12ឆ្នាំដូច្នេះបើសិនជាយើងមិនមានភាពជឿជាក់នៅលើសមត្ថភាពរបស់ខ្លួនឯងឬក៏មិនមានភាពជឿជាក់ទៅលើការសិក្សារៀនសូត្រទេសួរថាតើយើងអាចចំណាយរយៈពេលរហូតទៅដល់12ឆ្នាំដើម្បីទៅរៀនដើម្បីទៅសាលាបានដែរឬទេមិនងាយនោះទេដូច្នេះហើយសម្រាប់យើងទាំងអស់គ្នាដែលមានភាពជឿជាក់យើងអាចធ្វើបានអ្វីដែលយើងមិនបោះបង់អ្វីដែលយើងមិនលះបង់ចោលគឺដោយសារតែយើងមានភាពជឿជាក់នៅលើសមត្ថភាពឬក៏មានភាពជឿជាក់ទៅលើកិច្ចការងារដែលយើងកំពុងតែធ្វើនោះដូច្នេះភាពជឿជាក់គឺជាចំណុចដ៏សំខាន់សម្រាប់មនុស្សយើងម្នាក់ៗនៅពេលដែលយើងមានភាពជឿជាក់ចំណុចទី1នឹងធ្វើឲ្យយើងមានការតាំងចិត្តចំណុចទី2នឹងធ្វើឲ្យមានការព្យាយាមហើយចំណុចទី3យើងនឹងមិនងាយលះបង់ចោលនូវកិច្ចការងារនោះទេហើយការងារនោះនឹងសម្រេចបានលទ្ធផលល្អជាក់ជាមិនខានសូមអរគុណ។